លើកតែព្រឹងតែបាទតែព្រឹងឯងបាទបើយើងអត់ទាន់បានផ្សាយទេបាទបាទបាទអរគុណច្រើនពូបាទបាទប្រិមត្តជនទីតាំងសុភជាគឺនៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់នេះសង្កាត់ដកោទេបាទខណ្ឌដកោរាជធានីភ្នំពេញបាទគឺមានករណីអគិភ័យបាទឆេះបន្តិចប្រិមត្តឯមូលហេតុបឋមទទួលបានសោសៃទុកសេះខ្សែភ្លើងហើយទីតាំងសុភជាគឺនៅតាមបណ្ដាផ្លូវ371បាទហើយគណៈពេលនេះក៏មានវត្តមានខាងសមាគមបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់ដកោក៏លោកបានជើញមកដល់ទីតាំងកលើនៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញអលិតាគ្រប់គ្រងស្ថានភាពនេះគឺបាន 100% បាទបាទហើយផ្ទះនេះផ្ទះជាហៅដែលមានឈ្មោះថាម៉ាក់ជូអ៊ីនបាទបាទឥឡូវឃើញថាគ្រប់គ្រងស្ថានភាពនេះគឺបាន 100% អត់មានរៀបដែរទេបាទបាទហើយមូលហេតុបឋមទទួលបានសោសៃទុសេខ្សែភ្លើងព្រោះបាទបាទឥឡូវយើងរត់យកគីភ័យគឺមកចំនួនមួយគ្រឿងដើម្បីចុះអន្តរាគមន៍ប៉ុន្តែករណីនេះគ្រប់គ្រងស្ថានភាពនេះគឺថាបាន 100% អត់មានរៀបដែរទេព្រោះឥឡូវគ្រប់គ្រងស្ថានភាពបានហើយបាទអត់លត់ហើយបាទលត់ទេសាពោហើយបាទអតិតាំងសុភជាគឺនៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញនាព្រឹកថ្ងៃទី29មកខែវិច្ឆិកាបាទឆ្នាំ2022បាទដែលក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់ហើយគណៈពេលនេះក៏សង្កេតឃើញមានវត្តមានខាងសមាគមមូលដ្ឋានបាទប៉ុស្តិ៍រដ្ឋបាលសង្កាត់ដកោក៏លោកបានអញ្ជើញមកដល់អតិតាំងលើបាទឥឡូវឃើញថាគ្រប់គ្រងស្ថានភាពនេះគឺថាបាន 100% ឯងបាទផ្ទះនេះគឺផ្ទះជាហៅមានឈ្មោះថាម៉ាក់យូអ៊ីនបាទហើយមូលហេតុបឋមសង្ស័យទូសេខ្សែភ្លើងឥឡូវឃើញថាសមាគមក៏ដូចជាអាញាធម៌មូលដ្ឋាននេះលោកគ្រូគាត់ថាម្ចាស់ផ្ទះនេះគាត់ថាបាញ់ទឹកបលុតហើយប្រលុតបាទបលុតហើយបាទហើយយើងឃើញរជ្ជនគីភ័យគឺមកចំនួនមិញមក2គ្រឿងបាទឥឡូវឃើញថាខាងគណៈបាជាការឯកភាពបាទខណ្ឌដកោក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរបាទកំពុងតែចុះចុះអន្តរាគមន៍នៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញបាទឥឡូវថាគ្រប់គ្រងស្ថានភាពគឺថាបាន 100% មានរៀបដានទេបាទហើយមូលហេតុបឋមទទួលបានសង្ស័យទុសេខ្សែភ្លើងបាទឥឡូវគឺថាគ្រប់គ្រងស្ថានភាពបាន 100% បាទលត់ហើយបរិញ្ញាលត់ហើយបាទហើយទីតាំងនេះគឺនៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញឥឡូវសង្កេតឃើញថាមានវត្តមានខាងអាជ្ញាមូលអាជ្ញាធរមូលដ្ឋានក៏ដូចជាសមាគមបាទជាច្រើនចុះអន្តរាគមន៍កណ្ដាលខាងនេះបាទហើយផ្ទះនេះគឺផ្ទះម៉ាក់ឈ្មោះថាម៉ាក់យូអ៊ីនបាទម៉ាក់យូអ៊ីនណាយ៉ាហៅម៉ាក់យូអ៊ីនបាទបាទបាទចាំសូមមកជួយแชร์ព្រមបាទបាទប្រហែលជាអាចអូកំពុងប្រតិភ័យអស់បានកំពុងបងមិញមិញបងមកប្រហែលបានកំពុងមិនដឹងហ៎បងអត់ដឹងផងអត់ដឹងហ៎អូប្រហែលជាអាច4កំពុងប្រហែលនេះបាទថាប្រៀបអាចរត់បាទបាទអូបកោទូសេបកោភ្លឹងនេះបងអត់ទេខាងក្នុងទៀតអូខាងក្នុងទៀតតែចុះមិញបងនៅនឹងដៃតែបងឯងទៅមកដល់ទេអូទៅមកដល់បងលឿនដែរបងអរគុណច្រើនបងហេខាងបងអគិសនីលឿនដែរអរគុណបងបាទប្រែទៅសូមមកជួយแชร์ប្រែបងបាទបាទទីតាំងសុភជាម្ដងទៀតគឺនៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីព្រៃឥឡូវគណៈពេលនេះឃើញថាខាងអាជ្ញាធរមូលដ្ឋានក៏ដូចជាគណៈបញ្ជាការឯកភាពខណ្ឌដកោបាទជាច្រើនក៏កំពុងចោះអន្តរាគមន៍ករណីខាងនេះបាទឥឡូវគ្រប់គ្រងស្ថានភាពនេះគឺថាបាន 100% អត់មានរៀបដាល់ទេបាទហើយឃើញថារថយន្តអគ្គិភ័យនេះគឺមកចំនួន2គ្រឿងហើយមូលហេតុបឋមទទួលបានសង្ស័យទុសេខ្សែភ្លើងបាទបាទចាំសូមមកជួយแชร์ប្រាប់មិញបាទបាទនេះប្រហែលឆែកប្រៃនេះបាទឃើញមិនតិចប្រហែលឆែកប្រៃនេះមិនតិចបាទបាទហើយមូលហេតុដែលខ្ញុំសាកសួរម្ចាស់ផ្ទះមិញគាត់ថាគាត់នេះស្វាន2បាទថាស្វាន2មិនម៉េចទេបាទបាទស្វានក៏មិនដឹងជាម៉េចឃើញអណ្ដាតភ្លើងចេញមកអញ្ចឹងអាចសន្និដ្ឋានថាសង្ស័យទុសេខ្សែភ្លើងតាមការសាកសួរណាបាទហើយយើងក៏សង្កេតឃើញរុញនគីភ័យគឺមកចំនួន2គ្រឿងបាទចោះអន្តរាគមន៍ដែរបើថាឃើញថាដូចបំពងរុញគីភ័យនេះប្រើប្រាស់ប្រហែលជាអស់4កំពង់បាទប្រហែលបាទប្រហែលជាអស់4កំពង់បាទ
បងបាញ់បាញ់ពងអាម៉ានពងបងបងអត់បានពងមិញអត់បួនពងដល់ដែរដល់ដែរបងអើឃើញពងអត់បួនពងបងអូចាំបាយអូច្រើនពងណាស់បាយបួន5ពងអូបាទប្រិមមកប្រហែលជា4ពងទៅ5ពងប្រិមមិនបាទឥឡូវគេថាករណីខាងនេះគ្រប់គ្រងស្ថានភាពនេះគឺថាបាន 100% មានរៀបដាលទេបាទហើយទីតាំងសូមបញ្ជាក់គឺនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់អណកោខណ្ឌអណកោរាជធានីភ្នំពេញហើយផ្ទះនេះគឺផ្ទះមានឈ្មោះជាហៅឈ្មោះថាម៉ាក់យូអ៊ីនបាទបាទនៅណាបងនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់អណកោខណ្ឌអណកោរាជធានីភ្នំពេញបាទនាព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022ឥឡូវសូមបញ្ជាក់ករណីខាងនេះគ្រប់គ្រងស្ថានភាពនេះគឺបាន 100% បាទគឺថាលុតហើយបាទលុតហើយបតាយើងសង្កេតឃើញថាបំពង់ប្លុតអគីភ័យនេះគឺថាប្រើប្រាស់ប្រហែលជា4បំពង់ទៅ5បំពង់ប្រហែលនេះបាទបាទហើយមុខរហ័សបឋមនឹងសាសួរថាដំណើររឿងបឋមថាគាត់ស្វានពីមិនហ្នឹងណាស្វានពីស្វានហ្នឹងក៏បងឃើញទៅគេអណ្ដាតភ្លើងចេញមកបាទកំពុងស្វានពីបាទស្វានពីតាមការសាសួរណាបាទបាទចាំសូមមកជួយសែអ្នកមួយផងបាទហើយក៏សូមអរគុណខាងផ្នែកបាទថាអគិសនីប្រហែលចុះមកលឿនណាស់បាទហើយក៏ដូចជាអាជ្ញាធរមូលដ្ឋានបាទបងលោកចង់បានលឿនណាចង់អន្តរាគមន៍កណ្ដាលខាងលើនេះបាទបាទឃើញថារថយន្តអគ្គិភ័យមកចំនួនមួយគ្រឿងទៀតបាទឃើញថាដូចជា3គ្រឿងហើយបាទហើយទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់ដកោខណ្ឌដកោរាជធានីភ្នំពេញបាទមុនបន្តិចគឺមានករណីអគ្គិភ័យបាទឆេះបាទឆេះដែលតាមដំណើររឿងបឋមថាផ្ទះហ្នឹងក៏ស្វានខ្ចៅហើយអីស្វានទៅវិសមិនទេបាទហើយក៏ឃើញដាច់ភ្លើងចេញមកអញ្ចឹងអាចសន្និដ្ឋានសង្ស័យប្រហែលជាអាចទុះសេះខ្សែភ្លើងតាមការបញ្ជាក់របស់ខ្ញុំសាកសួរខាងបងប្រោសម្រេចដែរគាត់ថាគាត់អ្នកស្វានអញ្ចឹងណាបាទអញ្ចឹងឲ្យសូមមកជួយសែអម្រាក់មួយផងបាទបាទឥឡូវគេថាករណីខាងនេះគ្រប់គ្រងស្ថានភាពនេះគឺបាន 100% ឲ្យលុតអស់ហើយប្រហែលបាទហើយរជនគីភ័យនេះគឺមកចំនួន3គ្រឿងហើយដូចថាប្រើប្រាស់បំពង់រថគីភ័យប្រហែលជាអស់ប្រហែលជា4 5បំពង់បាទអើសុំសួរទេបងមានថា5ធុងរត់ខ្វាយបងថា4 5ធុងបង5ធុងអស់5ធុងបាទអូ5ពុកដែរណាបាទ5ធុងបាទលុតទេបងណាលុតបងសិនចាំតិចដែរអូតិចដែរណាបាទឆែកកណ្ដាលទៅឆែកពីកន្លែងទៅវិញឆែកនៅកណ្ដាលខ្លួនអូកណ្ដាលចឹងបងមកបាយស្វានពីបាទស្វានពីហ៎ស្វានពីអូស្វានកលឹងមែនកលឹងហ៎កលឹងតែយកអត់ធ្វើអីទេអត់បានធ្វើអីទេចឹងតែអត់ធ្វើអីទេហ្នឹងហើយគាត់រៀបចំចាញ់ដាច់ភ្លើងមកហ្នឹងហើយអូអូប្រហែលនេះគឺផ្ទះគាត់នេះគឺផ្ទះគាត់កលឹងបាទជាងកលឹងណាជាងកលឹងជាងផ្សាយហ្នឹងណាបាទហើយគាត់មិនបានកលឹងផងស្រាប់ឃើញដាច់ភ្លើងម្ល៉េះចេញមកប្រហែលបាទតែប៉ុតមិនកលឹងមានរឿងអីទៅឆេះអញ្ចឹងហ៎ចឹងសង្ស័យអាចសំណោតែភ្លើងទេតាមមើលហ៎ណោតែភ្លើងហ្នឹងចឹងមកព្រាកមកបាទបាទអូភ័យទេភ័យទេបងភ័យហើយដាក់ប្រើប្រាស់មិនពុកអាម៉ាន់5ពុក5ធុង5ពុកបាទបាទប្រហែលបន្តិចគឺថាតាមការបញ្ជាក់បងប្រៅម្នាក់ដែលគាត់ចាស់ទៀតក៏បានបញ្ជាក់ថាអំណៅរឿងបឋមគាត់ថាឃើញខ្សែភ្លើងមកសង្ស័យខ្សែភ្លើងមានសំណរឬមិនយ៉ាងណាទេបាទពេលបាទឃើញមានដាច់ភ្លើងមកចេញមកព្រាកព្រាកបាទហើយទីតាំងសូមបញ្ជាក់នៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីប្រពៃបាទបាទលោកគ្រប់គ្រងស្ថានភាពនេះគឺថាបាន 100% មានរៀបដែរទៀតទេគ្រប់គ្រងបានហើយបាទគឺថាស្ថានភាពនេះគឺលុតហើយប្រហែលអលុតហើយប៉ុន្តែគឺថាប្រើប្រាស់បំពង់ប្លុតអគីភ័យនឹងប្រើប្រាស់អស់ចំនួនប្រហែលជា4កំប៉ុងទៅ5កំប៉ុងបាទ5កំប៉ុងប្រិមបាទអូអូឆែឆែជាងប្រមិតឆែជាងប្រមិតអស់ហើយបាទបាទព្រឹកមកមិញឡើងបាទជាប់ផ្ទះបាទជាងជាប់បាទគ្នាបាទមកព្រាកមកបាទបាទឥឡូវខាងម្ចាស់ផ្ទះកំប៉ុងតែធ្វើការជួយឥវ៉ាន់ចេញបាទ
បាទមូលហេតុបឋមសង្ស័យទូសេសែភ្លើងបាទមកព្រិចមកមកព្រិចភ្នែកមកបាទមកព្រាកមកបាទលើកគ្រប់កក្រងស្ថានភាពនេះខ្ញុំបាន 100% លុតឲ្យប្រវត្តិហើយរត់អគីភ័យអគីភ័យនេះមកចំនួន3គ្រឿងហើយឃើញថាប្រើប្រាស់បំពង់ប្រលត់អគីភ័យនេះឃើញថាអស់ប្រហែលជា4បំពង់ទៅ5បំពង់ឥឡូវគេថាបាញ់លុតឲ្យគ្រប់គ្រងស្ថានភាពបាន 100% បាទហើយខ្ញុំសូមបញ្ជាក់ទីតាំងគឺនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់ណកោខណ្ឌណកោបាទរាជធានីភ្នំពេញបាទនាព្រឹកថ្ងៃទី29បាទខែវិច្ឆិកាបាទឆ្នាំ2022បាទនៅណាបងនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់ណកោខណ្ឌណកោរាជធានីភ្នំពេញឥឡូវលើករណីខាងលើនេះគ្រប់គ្រងស្ថានភាពបាន 100% លុតអស់ហើយបាទហើយឃើញថាប្រើប្រាស់បំពង់ផលិតកិភ័យហ្នឹងគឺប្រើប្រាស់អស់ប្រហែលជា4បំពង់ទៅ5បំពង់ហើយគ្រប់គ្រងស្ថានភាពបានហើយបាទបាទហើយមូលហេតុបឋមទទួលបានសង្ស័យប្រហែលជាអាចទុសេសែភ្លើងតាមការសាកសួរប្រជារដ្ឋនៅកន្លែងកើតហេតុហ្នឹងណាបាទហើយខាងបងប្រៅម្ចាស់ផ្ទះបាទកំពុងធ្វើការអញ្ជើញរង្វាន់ចេញបាទជាប់ជាងនេះដែរនេះប្រហែលជាប់ជាងបាទបាទបាទប្រហែលទៅជួយបាទនេះខាងអាជ្ញាធរមូលដ្ឋានបាទលោកចោះអន្តរាគមលឿនដែរបាទបាទហើយឃើញខាងផ្នែកខាងអគិសនីក៏លោកចោះមកលឿនដែរបាទចោះមកបាទលឿនដែរបាទភ្លាមមកភ្លាមមកតែម្ដងបាទបាទទីតាំងសុបជាក់ម្ដងទៀតគឺនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់ណកោខណ្ឌណកោរាជធានីភ្នំពេញបាទនាព្រឹកថ្ងៃទី29ខែវិច្ឆិកាបាទឆ្នាំ2022បាទអញ្ចឹងក៏សូមផ្ដាំផ្ញើដល់បងប្អូនប្រុសជាពិសេសបាទយើងទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវបាទជាវៀងយើងកើតដល់ជាក់ហើយណាមកយើងមើលមិនឃើញបាទឥឡូវករណីខាងនេះគ្រប់គ្រងស្ថានភាពបាន 100% គឺរលត់ជាស្ថាពរហើយបាទហើយសង្កេតឃើញរថយន្តអគ្គិភ័យនេះមកចំនួន2គ្រឿងទៅ3គ្រឿងបាទហើយខាងគណៈបញ្ជាការឯកភាពខណ្ឌដង្កោក៏លោកចរអន្តរាគមដែរបាទហើយប្រើប្រាស់បំពង់ផលិតគីភ័យនេះប្រើប្រាស់បាញ់ម្លុននឹងអស់4បំពង់ទៅ5បំពង់បង5បំពង់ហើយតាមការសន្និដ្ឋានជំនាញបឋមសង្ស័យទុសេខ្សែភ្លើងបាទអូមកមកអូតែអ៊ំដែរអ៊ំហ៎ចាផ្ទះមួយណាផ្ទះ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 នេះងាត់ដៃងាត់ជើងអស់ហ្នឹងងាត់ដៃងាត់ជើងអស់ហ្នឹងគេប្រាប់ហ្នឹងគេប្រាប់អ៊ំចាចាទេមកអញហើយអ៊ំហ៎ចាភ័យញ័រឲ្យម្នាក់បាទបាទតែខ្ញុំញ័របាទបាទអូបាទឥឡូវរត់អូមករត់ហើយចាចាអរគុណពូអរគុណបាទអរគុណអូបាទចូលចាំមើលអូប្រិមត្តនេះជាអ៊ំស្រីគាត់ជាម្ចាស់ផ្ទះនេះប្រិមត្តបាទបាទគាត់ថាគាត់ញ័រដៃញ័រជើងគាត់ភ័យហើយបាទគាត់ភ័យហើយប៉ុន្តែមិនអីទេឥឡូវគ្រប់គ្រងស្ថានភាពបានហើយប្រិមត្តបាទរត់ជាស្ថាពរហើយបាទរត់ជាស្ថាពរហើយប៉ុន្តែយើងសង្កេតឃើញថារថយន្តអគ្គិភ័យហ្នឹងមកចំនួន2គ្រឿងទៅ3គ្រឿងមិញហ្នឹងបាទហើយប្រើប្រាស់បំពង់ផលិតអគ្គិភ័យហ្នឹងបាញ់អស់4បំពង់ទៅ5បំពង់បាទឥឡូវគ្រប់គ្រងស្ថានភាពបាន 100% បាទបាទក៏សូមអរគុណដល់អាជ្ញាធរមូលដ្ឋានដែរបាទលោកចុះមកលឿនដែរភ្លាមមកដល់ភ្លាមហ្មងបាទលឿនមែនតើហ្មងបាទលឿនណាបាទមកមិញហ្នឹងបាទបាទលើខាងបាទខាងបងម្ចាស់ផ្ទះគាត់ជួយវ៉ាន់ចេញអត់ព្រមបាទអេមិញមកអស់4ពង5ពងដែរបាទលុតដែរហ្នឹងបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតគឺនៅតាមបណ្ដោយផ្លូវ371បាទក្នុងទឹកដីសង្កាត់ណកោខណ្ឌណកោរាជធានីភ្នំពេញបាទតែដើរទៅផ្ទះទៀតអូអត់អីទេមកបាទសង្កេតឃើញលោកបាទចៅសង្កាត់រងសង្កាត់ណកោក៏លោកចុះមកដល់ដែរបាទហើយយើងកលែងមើលស្ថានភាពចរាចរណ៍តាមបណ្ដោយផ្លូវ371នេះគឺអត់មានការកកស្ទះទេចរាចរណ៍រលូនទេបាទបាទរលូនទេ
បាទអញ្ចឹងក៏សូមផ្ដាំផ្ញើដល់បងប្អូនប្រជាទាំងអស់បាទទៅណាមកណាត្រូវមើលប្រែភ្លើងទៀនធូបចង្ក្រានឲ្យបានត្រឹមត្រូវបាទជៀសវាងយើងកើតដល់ចិត្តហើយណាមកយើងមើលមិនឃើញបាទតែបើព្រៃប្រភ្នែកទេបាទលឿនណាស់បាទលឿនណាស់បាទបាទឥឡូវលុតឲ្យប្រវត្តិលុតឲ្យបាទប្រើប្រាស់បំពង់ប្រូតេកភ័យនឹងអស់4បំពង់ទៅ5បំពង់បាទហើយខាងគណៈបជាការឯកភាពបាទខណ្ឌដង្កោក៏លោកចុះមកអន្តរាគមន៍ដែរបាទអញ្ញាធម៌មូលដ្ឋានណាណាបាទបាទចឹងសូមមកជួយแชร์វីដេអូម្នាក់មួយដែលក្រុមការងារ Post New កំពុងតែធ្វើការផ្សាយផ្ទាល់បាទហើយពណ៌ដែលវាបឋមសង្ស័យទូសេតែភ្លើងបាទទូសេតែភ្លើងបាទឡើងគ្រប់គ្រងស្ថានភាពគឺថាបាន 100% បាទអត់មានរៀនដែរទេបាទបាទចឹងសូមមកជួយแชร์វីដេអូម្នាក់មួយផងដែលក្រុមការងារ Post New កំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដាផ្លូវ371បាទក្នុងទឹកដីសង្កាត់អដកោខណ្ឌកោរាយទីភ្នំពេញបាទនាព្រឹកថ្ងៃទី29បាទខែវិច្ឆិកាបាទឆ្នាំ2022បាទឯកណៈពេលនេះយើងសង្កេតឃើញលោកចៅសង្កាត់រងសង្កាត់ដកោក៏លោកចោះអន្តរាគមន៍ដែរបាទគឺមកលឿនដែរបាទអូពូគេហាត់ការដែរបើច្បងបាទគេហាត់ការខ្លះគេហាត់ការខ្ញុំបានមកព្រួយគេដែរអត់ទាន់ទេអត់ទាន់ទេប៉ណ្ណឹងគាត់ថាច្បងទេអាកលៀនដល់ហ្នឹងដែរយើងបាញ់តាមហ្នឹងមកចឹងហ្នឹងមកហើយបាទគេកលៀនជាងហ្នឹងប៉ណ្ណឹងឆេះជាងណាយើងអត់ដឹងទេណាបាទគេកលៀនហ្នឹងចឹងកលៀនជាប់គ្នាបាទកលៀនជាប់គ្នាអូជាងជាប់គ្នាពូដល់អរគុណពូអរគុណប្រែមកទៅបាទគេថាកលៀនជាងជាប់គ្នាបាទនោះជាប់គ្នាបាទនោះបាទឃើញទេបាទគឺជាក់ស្ដែងទេបាទ